បាទសូមគោរពជំរាបសួរទៅកាន់ប្រិយមិត្តអ្នកវិទ្យុឡំកាន់វីដេអូថ្មីនៅក្នុងការបង្ហាញអំពីវិធីការធ្វើ cover ឬក៏គេហៅថា channel art ប្រិយមិត្តអ្នកខ្ញុំបង្ហាញតែខ្ញុំបង្ហាញនេះគឺនៅក្នុងទូរស័ព្ទដៃទេប្រិយមិត្តហ្នឹងហើយហើយសម្រាប់ដោយកម្មវិធីដែលខ្ញុំធ្លាប់ប្រើហ្នឹងគឺកម្មវិធី pitch up ហើយនិងកម្មវិធី develop background ហ្នឹងហើយអូខេអានេះសូមដែលប្រិយមិត្តអ្នកបាទ complete ជួយចុចប៊ូតុង subscribe ដាក់រូបកណ្ដឹងផងនៅក្នុង channel like ឲ្យដើម្បីទទួលបានចំណេះដឹង game ផ្សេងផ្សេងហ្នឹងក៏និយាយទៅគឺលក្ខណៈតាក់ទងនឹងការប្រាប់អំពីរបៀបនេះនោះអញ្ចឹងតាក់ទងនឹងជីវវិទ្យាឬក៏អ្វីដែលប្លែកប្លែកហ្នឹងហើយគឺតាក់ទងនឹង game អញ្ចឹងហ្នឹងហើយអូខេឥឡូវយើងនឹងធ្វើការដែលធ្វើ cover សម្រាប់ YouTube ហ្នឹងហើយតាមធម្មតា cover មួយមួយពេលយើងធ្វើទៅគឺវាអត់បានស្អាតឬក៏បានចង់និយាយថាវាអត់ពេញអញ្ចឹងវាពិបាកដែរវាពេញទៅវាពេញថេងទៅពេលមើលទៅវាលុបឬក៏វាបរិចអញ្ចឹងវាអត់ស្អាតទេហ្នឹងហើយអូខេឥឡូវយើងស្វែងរកដែល pitch up នេះកម្មវិធី pitch up មួយហើយនឹងកម្មវិធីដែលនេះមួយទៀតដើម្បីដែលលុប background បើសិនតែយើងចង់ធ្វើជារូបយើងដាក់នៅនឹងអញ្ចឹងដូចខ្ញុំមិញអីអញ្ចឹងរត់ទេបានឃើញហ្មងនេះអាហ្នឹងកម្មវិធីមួយទៀតដែលយើងត្រូវការប្រើវាអូខេឥឡូវយើងនឹងធ្វើការដែលបង្ហាញតែម្ដងបាទយើងចូលកន្លែងដែល pitch up មកបន្តមកទៀតយើងចូលកន្លែងសញ្ញាបូកនេះព្រោះដើម្បីយើងទៅយករូបភាពណាមួយដែលយើងចង់ដាក់ហ្នឹងហើយហើយអាហ្នឹងគឺវាអាចធ្វើថាមណែធ្វើអីខ្ញុំធ្វើថាមណែក៏តាមកម្មវិធីមួយនឹងដែរគឺតំណងមែនតើហើយបន្តមកទៀតយើងចូលកន្លែងដែល all photo នេះមកបាទគឺសិតសឹងតែជារូបភាពរបស់យើងនៅក្នុងដែល file តែម្ដងបាទគឺសិតសឹងតែរូបភាពទាំងអស់ឥឡូវខ្ញុំនេះដូចជារូបមួយនេះអញ្ចឹងបាទឥឡូវវាខ្លោះវាចេញវិញដោយសារតែបច្ចកម្មរបស់បងប្អូននេះឃើញខ្ញុំធ្វើតាមទូរស័ព្ទហ្នឹងបងប្អូនឃើញតំណងមែនតើប៉ុន្តែតើយើងមានដែល background សម្រាប់ដែរនេះគុណ1855គុណនឹង423ហ្នឹងហើយនេះប្រទោះនេះហើយនឹង1546គុណនឹង423អាហ្នឹងប្រទោះនេះអាច search បានប៉ុន្តែខ្ញុំពិបាកដាក់ link នេះប្រទោះនេះខ្ញុំបានពីគេដែរខ្ញុំដឹងពីរបៀបគេដែរទេហ្នឹងហើយនេះទំហំរបស់វា1546គុណនឹង423ប្រទោះនេះអាច search ទៅក្នុង Google បានហ្នឹងហើយឥឡូវយើងសាក់ search ទាំងអស់គ្នានេះឥឡូវយើង search មើលសិនយើងចុចជិះកាខ្ជូកោប្រហែលនេះឃើញប្រហែលគេយើងទាញអានឹងសិនមកដើម្បីធ្វើការដែលដំណើរការវាតែខ្ញុំមានខ្ញុំទាញតែខ្ញុំខ្ជូទាញហ្នឹងហើយអូខេបន្តមកទៀតប្រហែលនេះឃើញអញ្ចឹងហ្មងនេះអញ្ចឹងយើងកោទៅលើមកទូសាញ់ដាក់ផ្ដេកជាងប្រទាននេះប្រហែលជាមើលទៅនេះពិបាកទីតែខ្ញុំចង់ដាក់ផ្ដេកដើម្បីឲ្យវីដេអូនោះវាធំហ្នឹងហើយបន្តមកទៀតយើង search រកកន្លែងសញ្ញាបិចប្រទាននេះណាកន្លែងណាសញ្ញាបិចនេះដើម្បីយកសញ្ញាបិចនេះដើម្បីដែលធ្វើ background original បែបហ្មងណាយើងស្លេចចំសញ្ញាបិចហ្នឹងអាកន្លែងពណ៌ខ្មៅនេះមានន័យថាយើងបដូរ color ដែរ background ហើយខ្ញុំសូមស្លេចយកពណ៌សតែម្ដងប្រទាននេះបន្តមកយើងចុច tick មកហើយយើងធ្វើឲ្យទូចបន្តិចមកហ្នឹងហើយហើយកន្លែងនេះយើងសម្ដៅទៅកន្លែងសញ្ញាបូកនេះកន្លែងហ្នឹងប្រទានឃើញហ៎បន្តមកទៀតចុចប៉ាច់វាមកហ្នឹងហើយហើយយើងអូសមកលើបន្តិចបើតាមធម្មតាបើសិនយើងដាក់ទូរស័ព្ទបញ្ឈរយើងអត់បាក់អូសទេហ្នឹងហើយគឺវាឃើញឲ្យតម្ដងអាកន្លែង false ហ្នឹងនេះយើងចុចចំវាមកបន្តមកទៀតជិះ OK ហើយអាហ្នឹងគឺយើងអាចយកម្រាមដៃរបស់យើងអូសចុះមកដើម្បីដាក់ឲ្យស្មើនឹងអាកែមកវាហ្នឹងហ្នឹងហើយដាក់ស្មើចុះមកហើយយើងដាក់ឲ្យទាញអស់ចឹងដែរមកបន្តមកទៀតយើងចុចធីកមកបដឹងសិនថាបដឹងសិនបើសិនជិះដឹងថាវាអញ្ចឹងទៅហើយចុចធីកវាតែម្ដងប្រទោសនេះនឹងអាស្យស្រ័យរកការនិយាយមកប្រទោសនេះយើងភ្លក់ផ្លោឬខុសឆ្គងអញ្ចឹងបន្តមកទៀតប្រទោសនេះដែលយើងកន្លែងហ្នឹងគឺយើងអាចដាក់ជាមួយនឹងអសឬក៏រូបភាពរបស់យើងផ្ទាល់ក៏បានឬក៏ logo អ្វីមួយដែលដូចជា logo game សម្រាប់ទៅ channel game អញ្ចឹងអូខេឥឡូវខ្ញុំសូមដាក់ដែររូប game ចុះហ្នឹងហើយខ្ញុំមានរូបរបស់ខ្ញុំហើយអញ្ចឹងខ្ញុំខ្ជិលណាឥឡូវយើងទៅរោមើលសិនមានណាទីមានតែលបងនេះនេះបន្តមកទៀតជួយ add មកហើយអាកន្លែងនេះឃើញវារៀងអត់ដិតខ្លាំងទេអញ្ចឹងយើងគួរតែនេះវិញយើងគួរតែបន្ថែមវាបន្តិចជាកន្លែងនេះអា border នេះជួយចុចចំមកបន្តមកទៀតអាកន្លែងនេះយើងដូរ color វាសម្រាប់ដែលឥឡូវយើងដាក់ពណ៌ខ្មៅ25យើងគិតថាធំពេកទេនេះឥឡូវយើងដាក់ត្រឹមតែ10ទៅបាន12នេះដាក់12មក12ក៏ឃើញនៅរៀងធំនេះបងប្អូននេះប៉ុន្តែខ្ញុំគាត់ឧទាហរណ៍ទេបើសិនជាប្រទេសនេះពេញចិត្តអាចបន្ថយតាមនឹងបានហ្នឹងហើយហ្នឹងហើយអាកន្លែងហ្នឹងគឺហើយពេលហ្នឹងហើយយើងចុចថេកវាមកបងប្អូននេះហ្នឹងយើងចុចថេកហើយយើងមើលរូបណាតំណងដែលយើងគួរដាក់ទៀតយើងចង់ដាក់អសមុនក៏បានចង់ដាក់រូបមុនក៏បានអាស្រ័យទៅលើបងប្អូននេះចង់ដាក់អញ្ចឹង
ហើយនេះយើងហ្គេមយើងនេះផ្ដោតទៅលើហ្គេម PUBG បងប្អូនហ្នឹងហើយយើងដាក់អានេះមួយទៀតមកអញ្ចេះមកដាក់មកយេដាក់អញ្ចឹងក៏បានដាក់ទូចហ្មងហ្នឹងហើយតែយើងថៃទៀតមកហ្នឹងគាត់ឧទាហរណ៍ទេបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋានប៉ុន្តែកុំទាន់អាចបិទដែលវីដេអូមួយនេះចាំមើលឲ្យចប់សិនបងប្អូននេះពួកអីការ design វាអត់ទាន់ចប់ហ្នឹងហើយឥឡូវយើងចាំមើលទៀតសិនទៅអានេះដូចជាចំណេះដឹងមួយខ្លាំងដែរបងប្អូននេះតើបើវាមិនខ្លាំងក៏វាគ្រាន់បើដែរហ្នឹងហើយហើយកន្លែងនេះយើងថៃវាទៀតមកអានេះយើងនិយាយជាមុនគឺខ្ញុំសដៅទៅលើ game PUBG អញ្ចឹងមកហើយបន្តមកទៀតយើងសៀអសយើងដាក់ថាវីដេអូហ្គេមប្រចាំថ្ងៃអញ្ចឹងវីដេអូហ្គេមប្រចាំថ្ងៃអូខេឥឡូវយើងយកប៉ុណ្ណឹងចុះអសនេះប្រហែលជាអាចនឹងធំជាងនឹងវីដេអូហ្គេមប្រចាំថ្ងៃបន្តមកទៀតវាឃើញអាងឹតអញ្ចឹងឯងមានប្រូអស់នេះឃើញអញ្ចឹងយើងស្លេចយកអាកន្លែងនេះអាកន្លែងសធីនេះមកជិះចំមកហ្នឹងហើយតណ្ដងឯងប្រូអស់នេះឃើញអាហ្នឹងទុកអាហ្នឹងនិយាយចំមកប៉ុណ្្នឹងខប់បណ្ដោយចង់និយាយថាវាពេញនឹងទូរស័ព្ទយើងហ្មងយើងអាកន្លែងហ្នឹងយើងដាក់ស្មើប៉ុណ្ណឹងណាកុំដល់ឆ្ងាយពេកតែឆ្ងាយពេកទៅវាលីហើយវាបាត់អាមកជាហៀងចេះហើយចឹងពិបាកដែរចឹងហើយអញ្ចឹងខ្ញុំសូមរីខមមិនប្រទៅនេះដាក់តែប៉ុណ្ណឹងទៅហើយអាកន្លែងហ្នឹងបើយើងគួរដាក់បន្ថែម color អីអញ្ចឹងតាមចិត្តយើងអានេះយើងមិនថាដិតខ្លាំងហ្នឹងហើយប៉ុណ្ណេះឯងមកល្មមប៉ុណ្ណេះមកហើយបន្តមកទៀតអាកន្លែងនេះជាមួយខ្ញុំអូសនេះអសធីនេះអសធីហ្នឹងក៏សំខាន់ដែរយើងធ្វើស្អាតដល់សារហ្នឹងដែរហ្នឹងហើយអាកន្លែងយើងឆ្លាញ់ពណ៌សបុលឲ្យខ្ញុំឥឡូវខ្ញុំសូមដាក់ពណ៌លឿងដើម្បីឲ្យស៊ីជាមួយនឹង logo ដែល PUBG ចុះបន្តមកទៀតនេះយើងស្លេចទៅលើបន្តិចទៀតនេះអាកន្លែងហ្នឹងយើងសេរីឲ្យកប់មកហើយអានេះដាក់កប់ដែរមកបាទឃើញអីចង់និយាយថាវាដិតល្អហ្មងខប់សេរីបន្តយហើយមួយវិញទៀតយើងថិចវាសិនមកបាទហើយអា logo ហ្នឹងពិបាករកបងប្អូនអាចសើចទៅក្នុងដែល Google បានគាត់ដាក់ថា PUBG logo ហ្នឹង PUBG logo វាមានច្រើនមែនទេសម្រាប់ដែល PUBG មកកំ plus ហ្មងអញ្ចឹងងាយស្រួលទេហើយបើសិនតែយើងចង់ដាក់ promote channel អីដាក់ subscribe ដាក់អីចឹងយើងសរសេរដែលសរសេរពាក្យថាដែល subscribe logo ទៅនៅក្នុងដែល Google ហ្នឹងក៏មានដែរនឹងអត់ពិបាកទេហើយបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច like ម្នាក់មួយបាទហ្នឹងហើយហើយយើងចុច share វិញមកបាទយើងចុចសញ្ញាព្រួយមកយើងខ្លោះវាវិញមកហើយយើង share វិញមកហើយយើង share មួយទៀតមកបាទចង់ដឹងតើវាបដូរកើតមិនកើតចាំមើលទាំងអស់គ្នាបាទកុំអោយខ្ញុំចេះថាចេះតែនិយាយចេះថាអញ្ចឹងហ្នឹងហើយហើយបើសិនជាមកដល់នេះកុំភ្លេចបតុងចុចបតុង subscribe នៅក្នុង channel like kh ផងនឹងចុចចូលកន្លែងសញ្ញាបិទនេះមកនេះហើយបន្តមកដាក់ថាវាលោតពាក្យថាដែល edit channel ads អញ្ចឹងយើងចុចចូលមកកន្លែង edit វាហ្នឹងទៅបន្តមកទៀតនេះយើង select ទៅយើងជ្រើសរើសនៅរូបភាពរបស់យើងមិញហ្នឹងនេះអញ្ចឹងវាស្គាល់វាអត់មានអត់ស្គាល់ទេប្រហែលនេះដាក់ទៅនឹងបានជោគជ័យនេះនេះឃើញអីអានេះវាបង្ហាញទាំងអស់ហ្មងប្រហែលនេះទូរស័ព្ទវានិយាយទៅមកស្អាតហ្មងវាខប់បន្តយតែដោយសារតែអ៊ីនធឺណិតខ្ញុំព្រោះនេះ slow មែនទែនឥឡូវរងចាំអូតំណងវានេះអញ្ចឹងព្រោះនេះប្រហែលជាមកកណាត់អញ្ចឹងដោយសារតែអូយ៉ាប់បន្តយអូខេហ្នឹងហើយវីដេអូហ្នឹងវាអត់មានអីច្រើនទេដោយសារតែខ្ញុំផ្អៀងទូរស័ព្ទដល់ពេលផ្អៀងទៅវាអត់ load ទាំងអស់ទេហ្នឹងហើយអូខេសម្រាប់ដែលការតាមដាននៅវីដេអូមួយនេះបងសិនជាប្រូតនេះដែលពេញចិត្តកុំភ្លេចចុច like នេះមួយមកវីដេអូថ្ងៃនេះគឺញោមបានដែលលេងហ្គេមទេហ្នឹងហើយអញ្ចឹងខ្ញុំគាត់បង្ហាញកុំអោយថាបាត់បង់នៅវីដេអូរបស់ខ្ញុំប្រចាំថ្ងៃអញ្ចឹងអញ្ចឹងកុំភ្លេចតាមដានវីដេអូខ្ញុំរៀងរាល់ថ្ងៃផងខ្ញុំអត់អោយខកខានទេសម្រាប់ការធ្វើវីដេអូសិនសេនៅតាក់ទងនឹងចំណេះដឹងសិនសេនៅតាក់ទងនឹងវិជ្ជាតិចតួចសម្រាប់ខ្ញុំផ្ទាល់តែម្ដងហ្នឹងហើយបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋាននឹងអភ័យទោសផងរកការនិយាយហ្នឹងសូមអរគុណសម្រាប់ការតាមដានអរគុណសូមគោរពនិងជម្រាបលា